ហេតុអីបានជាលោកមិនសម្លាប់យើងមកហឹមបាននៅក្នុងផ្នែករបស់លោកទុកយើងគឺជាអ្នកទោសរួចទៅហើយនោះហេតុអីបានជាលោកមិនសម្លាប់យើងចောင်းទៅហឹមមកចុះអូលោកខ្លាចហ៎អូនេះគឺមកពីលោកមិនហ៊ានប្រឈមមុខជាមួយនឹងយើងមែនទេបានយើងទុកពេលឲ្យលោកម្ដងទៅចុះមកចុះមើលទៅនេះគឺជាវិធីល្អបំផុតព្រះអង្គមានមនុស្សពិការភ្នែកម្នាក់សុំចូលគាល់ពិការភ្នែកគេជាណាគាត់ថាគាត់គឺជាកំពូលជាងលុតដាវគាត់និយាយថាគាត់ធ្លាប់លុតដាវថ្វាយព្រះរាជាជីងក្រោយពីព្រះរាជាជីងកាន់កាប់អំណាចដើម្បីកុំឲ្យគាត់ទៅលុតដាវឲ្យអ្នកដតីបានជាធ្វើឲ្យគាត់ពិការភ្នែកទាំងសងខាងហើយបណ្ដេញចេញពីស្រុកគាត់ថាគាត់តាមរកព្រះអង្គយូរហើយដាច់ខាតត្រូវតែចូលគាល់ព្រះអង្គមិនជួបទេក្រាបទូលជប់សិនលុតដាវបញ្ចង់សូមក្រាបថ្វាយបង្គំព្រះអង្គកងសុនសុងនាំកងទ័ពចំនួន 5,000 នាក់ធ្វើដំណើរមកកាន់នគរយាកឥឡូវនេះនៅខាងក្រៅនៅបន្សឺមិនលោកទៅទទួលគេជាមិនតន់ចង់ដឹងពីបំណងរបស់គេហើយលោកនឹងថាគួរធ្វើយ៉ាងម៉េចហើយក្រាបទូលនេះមិនមែនជាដាវដែលយើងត្រូវការទេសួស្តីលោកម្ចាស់កុងសុនសុងលោកម្ចាស់វិនចុងពួកយើងបានជួបគ្នាទៀតហើយមែនហើយបានជួបគ្នាទៀតហើយលោកមិនតបមកពីចម្ងាយវិនចុងមិនបានទទួលស្វាគមន៍សូមមេត្តាអធិស្ឋានផងទៅចុះលោកម្ចាស់វិនចុងនៅតែគោរពច្បាប់ទម្លាប់ដដែលចំណែកលោកម្ចាស់កុងសុននៅតែអង្អាចក្លាហានដដែលខ្ញុំមកនគរយាកលើកណាក៏មកសុំរបស់ពីលោកម្ចាស់វិនចុងដែរអូហុំមែនហើយមែនហើយកាលពីមុនទទួលព្រះនាងនគរយាកក្រោយមកគឺវៃនគរយាកប៉ុន្តែមិនដឹងថាថ្ងៃនេះលោកមិនតបត្រូវការអ្វីនោះទេចាំបាយយើងរំលឹកដែរគឺឲ្យពួកលោកសងស្បៀងវិញតែចង់ពន្យាពេលដល់ពេលណាសុំលោកមិនតបមេត្តាជ្រាបមិនបែរថាខ្ញុំចង់ពន្យាពេលទេប៉ុន្តែនគរយាករបស់ខ្ញុំគ្មានលទ្ធភាពលោកម្ចាស់វិនចុងសម្ដីរបស់លោកដូចជាត្រឹមត្រូវពេកហើយនេះគឺជាការពិតណាស់ការពីមុននគរអ៊ូនៅនគរយាកគឺជាសត្រូវនឹងគ្នាក៏ប៉ុន្តែពេលនេះនគរអ៊ូគឺជាមហានគរនគរយាកបានសុំចោះចូលជាមួយនគរអ៊ូទៅហើយនគរតូចតាចបំរើនគរធំអ្នកទុនខ្សោយសុំចោះចាញ់អ្នកខ្លាំងនេះគឺជាមូលហេតុតែមួយគត់រីឯនគរធំក៏ត្រូវតែគោរពតាមពាក្យសន្យាដែរក្នុងឋានៈជានគរធំគឺត្រូវតែសម្ដែងទឹកចិត្តទូលំទូលាយជាមហានគរមិនគួរណាដែលសារតែស្បៀងចំនួន 50,000 ថាមកធ្វើការបៃប្រហានគរយាកនោះទេមែនទេបើសិនជាមកទឿនយ៉ាងនេះតើមានន័យអ្វីទៀតទៅហើយធ្វើយ៉ាងនេះព្រះរាជានៃនគរផ្សេងផ្សេងគេនឹងមានការងឿងឆ្ងល់យ៉ាងណាទៅស្អីទៅមកទឿននោះស្បៀងចំនួន 50,000 ថាំងមិនជាចំនួនតែទួចទេផលវិបាករបស់នគរអ៊ូពួកយើងក៏ដឹងដែរក៏ប្រឹងស្អីខ្លះទៅពេលនេះកងតបយើងកំពុងខ្វះស្បៀងហើយយើងដឹងថាពេលនេះនគរអ៊ូមានស្បៀងច្រើនណាស់លោកធ្វើចាប់បាននេះថាម៉េចបើមិនចង់បានអំណាចហេតុអីបានជារិះសាស្បៀងទុកស្បៀងប្រកាសជាមានខ្លាប់ដែរប៉ុន្តែនោះគឺជាក្របពុយសម្រាប់ឆ្នាំក្រោយតែប៉ុណ្ណោះទេការពារខ្លាយក្រៃមានគ្រោះធម្មជាតិកាត់ឡើងម្ដងទៀតបើសិនជាទុកពេលឲ្យពួកយើងឆ្លងផុតពីឆ្នាំនេះ
អញ្ចឹងឆ្នាំក្រោយពួកយើងប្រកាសជាសងជួលលោកទាំងដើមទាំងកាហើយមិនតែប៉ុណ្ណោះពួកយើងថែមទាំងមានចំនួនដល់ធំមួយថ្វាយដល់ព្រះអង្គអ៊ូនិងនគរអ៊ូទៀតផងបើសិនជាបានអាយុស្បៀងបានព្រះអង្គរបស់យើងប្រកាសជាមិនសប្បាយប្រទេសមិនត្រឹមតែប៉ុណ្្នឹងកងទ័ព 5,000 នាក់របស់យើងប្រកាសជាហប់នៅនគរអ៊ូពួកយើងមិនទៅណាទេអេអេអេសូមលោកបិទតបកុំអើខឹងអីព្រះអង្គព្រះអង្គស្មានមិនខុសមែនកងសុនសមមកនេះដើម្បីទឿនយកស្បៀងឥឡូវនេះកងទ័ពគេបានមកដល់ធ្វើដំណើរទៅកាន់ជំរំទ័ពយើងគូឈិនក្រាបទូលរៀបចំចេញដំណើរទៅក្រាបទូលព្រះអង្គជាពិតជាថ្លើមធំមែនហ៊ានបង្កើតកងទ័ពដល់ខ្លួនឯងចង់ប្រឆាំងជាមួយនគរអ៊ូរបស់យើងប្រងរបស់យើងចេញមកជាត្រូវតែកម្ចាត់ចោលលោកមេតបលោកកំយល់ច្រឡំយល់ច្រឡំរឿងអីទៅកងទ័ពទាំងអស់នេះគេយកមកធ្វើអីសម្រាប់ចៅអស់ទៅលោកមេតបលោកមេតបមិនបានទេលោកមេតបសូមលោកកុំអាខាងអីព្រះអង្គជានគរជាបានចាញ់សង្គ្រាមទៅហើយហេតុនេះបានជាបង្កាត់កងទ័ពទៀតអូតាមការពិតគឺដោយសារតែរឿងនេះទេលោកមេតបបើសិនជាលោកមេតបមិនទាន់យល់ហេតុផលនឹងការពិតយ៉ាងណាយ៉ាងណាទេសូមលោកមេតបកុំអាចច្រឡោតអីបើសិនជាព្រះរាជារបស់លោកដឹងហើយលោកប្រហែលជាមិនអាចរួចខ្លួនទេលោកមេតបខ្ញុំមានសំណូមពរដែលមិនគប់3មួយចំពោះលោកមានបន្ទូលមកចុះសូមលោកមេតបយកកងទ័ព 3,000 នាក់នេះទៅកាន់នគរអ៊ូចុះព្រះអង្គចង់មានន័យថាម៉េចជួយជីគោរពមហានគរគោរពមហានគរច្បាំងដល់3មហានគរច្បាំងដល់3មហានគរលោកស្ដាប់ឮហើយនៅតាមការពិតយើងចង់ប្រគល់កងទ័ព 3,000 នាក់នេះឲ្យលោកប៉ុន្តែពួកគេត្រូវធ្វើការវឹកហាត់ឲ្យបានល្អសិនក៏ប៉ុន្តែថ្ងៃនេះបាទលោកមេតបសួរដេញដោលពីរឿងនេះហើយថែមទាំងខឹងយ៉ាងខ្លាំងទៀតអញ្ចឹងសូមលោកមេតបធំយកកងទ័ពទាំង 3,000 នាក់នេះទៅថ្វាយព្រះអង្គអ៊ូមុនពេលកំណត់ទៅចុះហើយព្រមទាំងពំនាំនឹងការគោរពនិងការភ័យខ្លាចចំពោះព្រះអង្គអ៊ូផងបើសិនជាព្រះអង្គមានប្រតិយ៉ាងនេះទៅហើយទោះមកមានរឿងអីមិនទទួលនោះសូមប្រងទោះបន្តិចចុះកងទ័ពទាំងនេះយកទៅថ្វាយព្រះរាជារបស់យើងគេនឹងខ្លាចទៅជាកងទ័ពដ៏ឆ្នើមសូមលោកមេតាជួយពំនាំនៅពាក្យរបស់យើងទៅផងសូមទូលព្រះអង្គអ៊ូថានគរយាកគឺជានគរចាញ់សង្គ្រាមចុះចូលជាមួយនគរអ៊ូកងទ័ពរបស់នគរយាកក៏ជាកងទ័ពរបស់នគរអ៊ូដែរបាទត្រូវការទោះជាស្លាប់ក៏គ្មានការសោកស្ដាយដែរបានពេលនេះទូមកគុំមានការរវល់មិនអាចពន្យាពេលបានទេសូមព្រះអង្គរៀបចំស្បៀងអាហារឲ្យឆាប់ទូមកគុំនឹងត្រឡប់ទៅវិញដើម្បីរៀបការថ្វាយព្រះអង្គស្បៀងដែលយើងបានសន្យាជាមួយនឹងព្រះជាអ៊ូក្នុងរយៈពេល10ថ្ងៃប្រហែលជាគ្រប់ចំនួនហើយយើងនឹងយកទៅថ្វាយលោកមេតបហត់នឿយខ្ញុំមិនចង់និយាយបែបឆ្ងាយទេគូឈិនជួយលោកមេតបទៅសម្រាប់នៅសំណាក់ទទួលភ្ញៀវហើយទទួលគាត់ឲ្យបានល្អទូមកគុំលាសិនហើយសូមអញ្ជើញទៅជួយជីក្រាបទូលមេតបដែលដឹកនាំកងទ័ព 3,000 នាក់នៃនគរយាកគឺជានរណា
ឺស៊ីងពូអ៊ីស៊ីងពូអ៊ីចេញមកទូលបង្គំស៊ីងពូអ៊ីសូមក្រាបថ្វាយបង្គំព្រះអង្គស៊ីងពូអ៊ីក្រាបទូលព្រះអង្គព្រះអង្គគេគឺជាកូនលោកមេតបស៊ីងធានអពុកអញគឺជាលោកមេតបស៊ីងធានមែនទេក្រាបទូលព្រះអង្គឪពុករបស់ឯងគឺជាអ្នកក្លាហានដ៏អស្ចារ្យនៃនគរយករបស់យើងស៊ីងពុយតើឯងមានដឹងថាយើងឲ្យពួកឯងទាំងអស់គ្នាទៅនគរអ៊ូធ្វើអ្វីខ្លះទេដឹងព្រះអង្គតើធ្វើអ្វីដើម្បីព្រះអង្គហឹមដើម្បីនគរអ៊ូដែរល្អបាទយល់គឺជាការល្អទៅចុះកងទ័ពទាំងឡាយអ្នកទាំងអស់គ្នាច្បាំងដើម្បីនគរអ៊ូច្បាំងដើម្បីនគរអ៊ូច្បាំងដើម្បីនគរអ៊ូលោកម្ចាស់ក្រាបទូលយើងប្រគល់កងទ័ព 3,000 អ្នករបស់យើងឲ្យទៅនគរអ៊ូមេទ័ពទាំងឡាយមិនពេញចិត្តយ៉ាងខ្លាំងមែនទេហេះមិនត្រឹមតែមិនពេញចិត្តទេស្ទើរតែចង់ប្រឆាំងទៀតផងប៉ុន្តែជាសំណាងល្អដែលមានលោកមេទ័ពជួយជាអ៊ីជាអ្នកលួងចិត្តពួកគេបានហើយចោះលោកវិញយ៉ាងម៉េចដែរទូបង្គំដូចជាបន្ទុកចិត្តទេប៉ុន្តែទូបង្គំយល់ថាព្រះអង្គធ្វើយ៉ាងនេះគឺជាការត្រឹមត្រូវត្រឹមត្រូវតើត្រឹមត្រូវយ៉ាងម៉េចព្រះអង្គតាមមូលហេតុអ្វីបានជានគរយៈរបស់យើងគ្រាន់តែមានរឿងបន្តិចបន្តួចក៏លេចលឺដល់ប្រជានៃនគរឧតាហើយទូបង្គំយល់ថានៅក្នុងរាជការរបស់យើងមានជុតបង្កប់របស់នគរអ៊ូមែនហើយនគរយករបស់យើងប្រកាសជាមានជុតបង្កប់អោះរឿងនេះថ្ងៃក្រោយលោកក៏រំលឹកទៀតក្រាបទូលលោកគ្រាន់តែធ្វើយ៉ាងណាប្រមូលស្បៀងឲ្យគ្រប់ចំនួនឲ្យគេទៅក្រាបទូលអេព្រះអង្គបញ្ហាសងស្បៀងវិញនោះទូមកគុំគិតថាចំពោះកិច្ចការនេះលោកជាអ្នកចាត់ចែងចុះក្រាបទូល